ណាញញឹមដាក់មកគឺប្រមូលអូបងអាស្រ័យគ្នាដើរក្រោមរលឹមព្រឹកឡើងអត់ធ្វើអីទេទៅរកបេះផ្សិតស្មៅហើយអាផ្សិតហ្នឹងវាអត់ដុះនៅក្នុងព្រៃទេវាដុះនៅតាមវាលស្រែទួលកន្លែងណាទួលវាដុះធ្លាក់ភ្លៀង1មេ2មេអញ្ចឹងមកដុះហើយបងប្អូនណាអត់ស្គាល់មិនហូបទេដោយសារខ្លាចច្រឡំអញ្ចឹងវាមានច្រើនប្រភេទផ្សិតហ្នឹងផ្សិតខ្លះគេអត់ហូបទេផ្សិតខ្លះហូបប៉ុន្តែខ្ញុំវិញខ្ញុំស្គាល់តាំងពីយូរដោយសារអីចាស់គាត់នាំហូបអញ្ចឹងយើងចំណាំយើងស្គាល់ហើយរសជាតិវាដូចតែផ្សិតចំបើងផ្សិតអីដែរហ្នឹងវាឆ្ងាញ់យើងយកមកឆាក៏បានយកមកត្រឡក់ក៏បានហើយដូចខ្ញុំហ្នឹងយកមកដល់អត់ឆាទេយកមកត្រឡក់លាយបន្លែខៀវហើយគ្រឿងផ្សំវាអត់មានអីច្រើនទេមានតែអំបិលស្ករប្រហុកប៊ីចេងហ្នឹងហើយដាក់តែប៉ុណ្ណឹងហូបបានហើយខ្ញុំដោយសារតែយើងមិនមានគ្រឿងក្រៅណាច្រើនទេសាមញ្ញងាយមកហូបប្រចាំថ្ងៃប្រចាំតំបន់ណាអញ្ចឹងវិធីស្លវិធីធ្វើម្ហូបនោះវាខុសគ្នាវាខុសគ្នាអីម៉ានវាស្តៀងគ្នាដែរណាគាត់ថាបងប្អូនខ្លះទៅក៏ចង់ដាក់នេះដាក់នោះទៅស្រេចចិត្តអាហ្នឹងដោយសារតែចំណង់ចំណូលចិត្តរបស់យើងវាអត់មានទោះខុសអីទេមុខម្ហូបស្រេចតែយើងកែច្នៃទេហើយយកមកដល់នឹងចិត្តជើងចិត្តអីយូរដែររំបានដោយសារវាច្រើនហើយវាតូចហ្នឹងវាមិនដូចផ្សិតផ្សិតយ៉ងផ្សិតក្ងោកផ្សិតកញ្ចោអីអានេះវាតូចដល់អញ្ចឹងចិត្តជើងយូរហោះរំបានឥឡូវហើយលាងស្អាតទៅយើងយកទៅស្លអ្នកស្រែអ្នកចកាមានអីទេបងប្អូនអើយអញ្ចឹងមានអីហូបឲ្យរួចខាងខ្ញុំត្រូវផ្សិតល្អណាស់ហូបបានដូចផ្សិតចូលផ្សិតអីរមបានទេខាងខ្ញុំគ្មានព្រៃទេអស់លីងហើយផ្សិតតែកស៊ូផ្សិតអីហ្នឹងអញ្ចឹងវាអត់មានផ្សិតដុះតែមកហូបតែអាផ្សិតតូចហើយជើងវាស្វិតដូចរបៀបផ្សិតម្ជុលដែរផ្សិតហ្នឹងហើយក្រៅពីផ្សិតហ្នឹងទៅរកផ្សិតកាសាហើយផ្សិតកាសាហ្នឹងក៏រកពិបាកមិនមានទៀតក្រណាស់ខាងខ្ញុំមានតិចតួចឹងដើររកចង់បានទេដើរវែកដើរកាយត្រឡប់ត្រឡិនហ្នឹងពេញព្រៃហ្នឹងមានអីបើយើងមិនកាយវាមិនអីវារកវាមិនបានហើយឥឡូវហ្នឹងកំពុងតែបញ្ចូលសំឡេងឥឡូវភ្លៀងបងប្អូនផ្ទះបាញ់ចុយម៉ៃឡើយឥឡូវមានតែឈប់បញ្ចូលហើយដោយសារគ្រុំក្រាំងហើយវាមានអារម្មណ៍ថាខ្លាចដែរអញ្ចឹងអត់កើតទេសម្រាប់សិនបាញ់នរណាញញឹមដាក់មក